bà xôm group từ đó premium rồi chia bóng ôn bà phù minh bà spa công bằng căn mặt đài dừng công YouTube rồi chia bằng căn channel trong bát lộ lanของได้bàสำหรับថ្ងៃនេះbàខ្ញុំបាទទៅតែយកមករយន្តមួយគ្រឿងទៀតហើយបាទមកធ្វើការថតចែកជូនបាទទៅដល់ពុកម៉ែបងប្អូនដែលកំពុងតែចង់ទិញទុកជិះជាលក្ខណៈគ្រួសារផងដែរបាទសម្រាប់រថយន្តមួយគ្រឿងនេះគឺមានម៉ាកបាទ Toyota Corolla ឆ្នាំ98បាទពណ៌បៃតងពុកម៉ែបងប្អូនបាទគឺស្រស់ស្អាតមែនទែនបាទជាមួយនឹងផ្លាកលេខភ្នំពេញ 2T1273 បាទអញ្ចឹងមុនខ្ញុំបាទធ្វើការថត live លម្អិតបាទអញ្ចឹងបងប្អូនដែលមកកាន់បណ្ដាញសង្គម YouTube ក៏ដូចជាមកកាន់ channel ខ្ញុំបាទថ្មីដែលមិនទាន់បានចុចអក្សរ Subscribe និងដាក់សញ្ញារូបកណ្ដឹងបាទសូមបងប្អូនចុចម្នាក់មួយដើម្បីទទួលបាននៅព័ត៌មានរថយន្តមួយទឹកថ្មីដូចជាតម្លៃក្រមទីផ្សារនិងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរអញ្ចឹងកុំឲ្យចំណាយពេលយូរបងប្អូនបាទអញ្ចឹងមកតាមដានជាមួយការថតលម្អិតអំពីរថយន្តមួយគ្រឿងនេះបាទជាមួយខ្ញុំបាទបន្តិចចំនួន 4-5 នាទីបាទអញ្ចឹងដូចបងប្អូនមកឃើញបាទឡានគឺនៅទឹកថ្នាំក៏ដូចជាសាច់ដែកគឺធានាជូនគឺអត់មានប្រវត្តិស្ងោរដោពណ៌ឬក៏បុកប៉ះពុកច្រេះទេបាទឡានគឺនៅសំណុំស៊ីនតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលស្វែងរកទុកជិះជាលក្ខណៈគ្រួសារបាទអញ្ចឹងCorollaឆ្នាំ98គឺជាប្រភេទរថយន្តបាទធន់ហើយស៊ីសាំងតិចបងប្អូនអញ្ចឹងបងប្អូនអាចជិះទៅដើរកម្សាន្តឬក៏ដើរដប់សមាជិកគ្រួសារបាទបានច្រើនអញ្ចឹងសម្រាប់យ៉ាន់ក៏ដូចជាសបកកង់បានថ្មីបងប្អូនបាទគឺនៅថ្មីមែនទែនសបកកង់យ៉ាន់ស្អាតអញ្ចឹងទឹកថ្នាំគឺនៅមួយជុំតែម្ដងបងប្អូនបាទសាច់ដែកគឺហាប់ណែនណាបងប្អូនបាទជាពិសេសគឺពន្ធផ្លូវគឺ2021រួចជាស្រេចបាទជា2023ពន្ធផ្លូវ2021បាទបងរួចជាស្រេចអញ្ចឹងបងប្អូនមិនបាច់ចំណាយពេលឬក៏ថវិកាបាទដើម្បីរត់រៀបចំឯកសារទៀតទេបាទអញ្ចឹងខាងខ្ញុំបាទបានរៀបចំរួចរាល់ជាស្រេចជាមួយនឹងឡានគឺរៀបចំរួចរាល់ផងដែរបាទសម្រាប់បាទជញ្ជាំងទ្វារខាងនេះបាទនៅថ្មីបាទខ្ញុំបាទនឹងថតលម្អិតជូនពុកម៉ែបងប្អូនបាទគ្រប់កលៀតដើម្បីងាយស្រួលបងប្អូនវិភាគឡានមើលតាមវីដេអូហើយបងប្អូនសម្រាប់ចិត្តមកមើលឡានផ្ទាល់បន្ថែមទៀតបាទអញ្ចឹងកលៀតឡាននេះគឺនៅថ្មីបងប្អូនបាទឡានគឺអត់មានបុកមានប៉ះទេបាទជាមួយនឹងជញ្ជាំងទ្វារគឺនៅសំណុំស៊ីនហាប់ណែនតែម្ដងអត់មានបែកបាក់ទេបាទអញ្ចឹងនៅស្អាតបាទជាមួយនឹងទឹកថ្នាំដូចបងប្អូនបានឃើញបាទនៅថ្មីមែនទែនបាទទាំងមុខទាំងក្រោយបាទក្រោមលើនៅថ្មីជាមួយនឹងស្តុបខាងក្រោយដូចគ្នាដែរគឺនៅថ្មីមែនទែនអត់មានបែកបាក់ស្លេកស្លក់ដោពណ៌ទេបាទនៅថ្មីបាទឡាននេះបងប្អូនមកឃើញនៅស្រស់ស្អាតមែនទែនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលនិយមប្រើបាទរថយន្តម៉ាក Toyota Corolla ឆ្នាំ98បាទឡានគ្រឿងនេះគឺនៅស្រស់ស្អាតណាបងប្អូនអញ្ចឹងដោយបងប្អូនឃើញនៅក្នុងវីដេអូហើយបាទខ្ញុំបាទថតលម្អិតបាទជាក់ស្ដែងតែម្ដងមិនមែនការកាត់តឬក៏ edit អីទេបងប្អូនអញ្ចឹងសបកកង់បាទនៅថ្មីបងប្អូនបាទបងនៅថ្មីមែនទែនជាមួយនឹងយ៉ាន់លេងស្អាតបាទយ៉ាន់លេងស្អាតមែនជាមួយនឹងក្លុកកលៀតសាច់ដែកគឺធានាជូនគឺអត់មានបុកមានប៉ះឬពុកច្រេះទេបងប្អូនបាទឡាននៅថ្មីបាទអញ្ចឹងជាមួយនឹងលេខកូដកញ្ចក់គឺនៅមួយជុំបងប្អូនបាទអត់មានប្រវត្តិបែកបាក់កញ្ចក់អីទេផ្លាស់ប្ដូរទេបាទគឺនៅថ្មីមែនទែនអញ្ចឹងសម្រាប់គ្រឿងក្នុងបាទគឺនៅស្អាតស្បែកពូកគឺនៅថ្មីបាទជញ្ជាំងទ្វារសងខាងនៅថ្មីបាទជាមួយនឹងតាបឡូដូចគ្នាដែរនៅថ្មីមែនទែនបាទ Corolla គឺជាប្រភេទឡានអូតូបាទម៉ាស៊ីនត្រជាក់ម៉ាស៊ីនគឺធានាជូនគឺនៅស្ងាត់មែនទែនបងប្អូនរត់ស្រួលបាទជើងក្រោមនៅហាប់ណែនបាទអញ្ចឹងម៉ាស៊ីនស្លាបព្រើម៉ាស៊ីនត្រជាក់គឺនៅថ្មីទាំងអស់ផងដែរអត់មានបែកបាក់គ្រឿងជួរខាងក្នុងទេបាទនៅថ្មីបាទសម្រាប់ខាងនេះដូចគ្នាដែរបងប្អូនបាទឡានមើលក្លុកកលៀតបាទអត់មានពុកច្រេះទេបងប្អូននៅភ្លឹងតែម្ដងបាទអញ្ចឹងឡាននៅស្អាតណាបងប្អូនសាច់ដែកគឺនៅភ្លឹងដូចបងប្អូនបានឃើញបាទនៅភ្លឹងមែនទែនអត់មានបែកបាក់ក៏អត់មានពុកច្រេះទេបាទក្លុកកលៀតឡានមើលក្លុកកលៀតនេះដឹងហើយបងប្អូនឡានស្អាតមិនស្អាតបងប្អូនមើលក្លុកកលៀតអញ្ចឹងទៅបាទគឺស្អាតហើយបាទអញ្ចឹងឡានគឺនៅអែមមែនទែនបាទជាមួយនឹងខាងក្រោយដូចគ្នាដែរនៅថ្មីបាទអត់មានបែកបាក់ទេបាទនៅថ្មីជញ្ជាំងទ្វារហើយក្លុកកលិតខាងនេះដូចគ្នានៅថ្មីហើយស្រោមពូកខាងក្នុងបងប្អូនបាទនៅអែមមែនទែនបាទឡានគឺអត់មានប្រវត្តិបុកប៉ះហើយស្ងោរដោពណ៌ទេអញ្ចឹងបងប្អូនបានឃើញហើយបាទខ្ញុំបាទថតលម្អិតជូនហើយបាទដបូលលើដូចគ្នានៅអែមមែនទែនបាទ Corolla ជាប្រភេទរថយន្តលក្ខណៈគ្រួសារបងប្អូនអញ្ចឹងស៊ីសាំងតិចចឹងឡាននៅស្អាតបងប្អូនអញ្ចឹងបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍បាទរស់រានឡើងបាទឡាននេះគឺនៅសំណុំស៊ីនច្រើនអញ្ចឹងតម្លៃគឺសមរម្យផងដែរអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទ
để trong mà mưa lan được lại ôn tốt ai phơi ca tụi nón và một trong bát bán bà chụp lấy từ sáp đôi chỉ đầm lấy và trong bát đạn cầm video bà chân bóng ôn lên pay với ai mà mưa lan tốt bà hơi có bà đầm bay mà mưa lan tốt mà đầm bay phơi xạ tay lan bạc lan xạ và một môn sầm chất chắc mà mưa khang một sân mùi bốn phân tích bà sập ráp khang blog xin là bông ôn cứ nơi thay mà tên cho môi nâng bọc phết cô lá bà cứ ở mấy robot rồi mà xin rồi có plug đôi tê bà cứ nơi thay mà xin thì mà đó hay mà xin ngút ở bên lịch pre ấy tê bà cho môi nâng cái lục liệt sạch đai bằng ôn bằng khơi nơi lưng bà sạch đai cứ bên bọc pa tê bà chắc cho bà thì này chun lan em kêu đi cứ sạch đai cứ nơi lưng ở bên bọc pa tê bà bông ôn tiếng thơm song khang bà bông ôn bằng khơi nha bà nơi sầm nom xin tiếng óc thì mà đong bà cho môi nâng một xin cứ ngắt bông ôn bà ở bên hơi sai rồi có rô một xin tê bà lan cái nơi nôm xin tại mà đón chẳng sầm rạp bong ôn bà để tình chi bà lan này cái nơi sọt sát đó bong ôn bà ai phơi ca xạ su mặt ban chẳng bà trong bà đang nôm bong ôn từ mực hàng cào bên mà đón bà bong ôn khơi trái bà khi bà thọt cướp của lệ cướp trùng chối bà nơi sát lan này bà sầm rạp hàng cào bà đôi kia bà bong ôn khơi đấy bà sạch đầy nơi hấp nén và miền bốc trái rồi có tê bà chẳng lán kia ở miền bộc bà tế bằng bồn cho mùi nâng sạch đại càng nóng được này đấy bằng bồn mà nó khiêu tới bắt đầu chẳng lán cái nó mấy bằng bồn là nó mấy bà là nó mấy mình tên chẳng sầm rạp bông mai bằng bồn bà để trong ban ruồn láng bà sầm rạp bồn miền ắt bà bằng bồn ai thôi ca xạ xú một căn trong bát ban bà chẳng trong bát thôi ca thọt chạy chun bông mai bằng bồn bà cướp lục lượt chương rồi hai bà sầm rạp bông mai bằng bồn để một căn bản đài dùng công YouTube đôi chỉ một căn channel bồn để một tuần ban cho cho subscribeនឹងដាក់សញ្ញារូបកណ្ដឹងបាទសូមបងប្អូនចុចពាក្យអក្សរ subscribe នៅពណ៌ក្រហមនៅខាងក្រោមវីដេអូបាទដើម្បីបងប្អូនទទួលបាននៅព័ត៌មានរយន្តមេទឹកតម្លៃក្រោមទីផ្សារនិងម៉ាកផ្សេងទៀតដែលខ្ញុំបានធ្វើការផុសចេញទៅមុនគេផងដែរបាទសម្រាប់រយន្តបាទមានច្រើនគ្រឿងច្រើនម៉ាកអញ្ចឹងអានេះរយន្តមួយនេះខ្ញុំបាទទៅកាត់បានអញ្ចឹងខ្ញុំបាទធ្វើការថតបទបង្ហាញជូនទៅបងប្អូនដែលកំពុងតែស្វែងរកផងដែរចឹងខ្ញុំបាទសំណាងលោកឡានមកសូមអរគុណបាទពុកម៉ែបងប្អូនបាទនឹងសូមជម្រាបលា